អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញនោះក្រសួងវប្បធម៌បានប្រមានជាថ្មីចំពោះការផលិតឡើងវិញសម្ដែងឡើងវិញកែប្រែចំណងជើងខ្លឹមសារនិងត្រូវប្រឈមមុខនឹងច្បាប់យោងតាមសេចក្តីប្រកាសរបស់ក្រសួងវប្បធម៌ចុះនៅថ្ងៃទី20ខែកុម្ភៈឆ្នាំ2020ក្រសួងបានឲ្យដឹងថារាល់សកម្មភាពផលិតឡើងវិញសម្ដែងឡើងវិញថតបញ្ចូលជាសោតួឬកែប្រែចំណងជើងខ្លឹមសារដែលធ្វើឲ្យខូចទម្រង់ស្នាដៃដើមហើយបង្ហោះតាមបណ្ដាញសង្គម Facebook និង YouTube ជាដើមដោយគ្មានការអនុញ្ញាតពីក្រសួងនឹងត្រូវប្រឈមមុខនឹងច្បាប់នៃព្រះរាជក្រមលេខនោះសរកប0303008ចុះនៅថ្ងៃទី5ខែមីនាឆ្នាំ2003ទង្វើនេះគឺជាការរំលោភបំពានលើសិទ្ធិសិលធម៌និងសិទ្ធិបេតិកភណ្ឌរបស់អ្នកនិពន្ធដូចចែងក្នុងច្បាប់ក្រសួងបន្តថាការចាត់វិធានការនានាគឺក្នុងគោលបំណងការពារនិងលើកស្ទួយស្នាដៃដើមនិងការបង្កើតថ្មីខាងវិស័យវប្បធម៌ដែលជាផ្នែកមួយក្នុងការជំរុញឧស្សាហកម្មវប្បធម៌នៅកម្ពុជាឲ្យកាន់តែរីកចម្រើនគូបញ្ជាក់ដែរថាបទចម្រៀងរបស់លោកតាស៊ិនស៊ីសមុទ្រគឺបទព្រោះតែអូនត្រូវបានយកទៅ cover មានទាំងប្រុសទាំងស្រីជាពិសេស cover ធ្វើជាបទស្រីអ្នកលេងបណ្ដាញសង្គមមួយចំនួនមានការរិះគន់ប៉ុន្តែក៏មានការគាំទ្រច្រើនដែរជាក្រសួងវប្បធម៌បានព្រមមានសារជាថ្មីចំពោះការចម្លងតូតន្ត្រីសិល្បៈអសរសាស្ត្រដែលគ្មានការអនុញ្ញាតពីក្រសួងនិងត្រូវមានតូទៅតាមផ្លូវច្បាប់ដូច្នេះហើយបងប្អូនដែលនិយម cover បទចម្រៀងពីដើមគួរតែឈប់ច្រៀងកែប្រូលខូចទម្រង់ដើមទៀតចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា